រទេសអ្នកជនស្វាគមន៍ជាថ្មីជាមួយនឹងនីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property ប្រិមត្តរទេសអ្នកជនសម្រាប់ព័ត៌មានដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺពាក់ព័ន្ធទៅនឹងកញ្ញាហែមថនវិធីនេះដែលជាកីឡាករនីហែលទឹកជំរឿសជាតិនាងបានបង្ហាញពីក្បាច់ហែលទឹកសំខាន់ចំនួន4ដែលប្រិមត្តរទេសអ្នកជនទូទៅមិនទាន់បានទទួលជ្រាបដោយនៅក្នុងនោះនាងបានបញ្ជាក់ថាក្បាច់ហែលទឹកសំខាន់ទី1គឺក្បាច់ហែលទឹកជាមេអំបៅហើយក្បាច់ទី2គឺក្បាច់ហែលផ្ងាក្បាច់ទី3នោះគឺជាក្បាច់ហែលកង្កែបនិងក្បាច់ចុងក្រោយដែលជាក្បាច់សំខាន់ទី4គឺក្បាច់ហែលទឹកដោយសេរីសម្រាប់វិញ្ញាសាហែលទឹកគេមាន4ប្រភេទបងគេហៅថាហែលជារបៀបទី1មេអំបៅទី2ហែលជាផ្ងារបៀបផ្ងាចាទី3ហែលកង្កែបទី4ហែលដោយសេរីអញ្ចឹងចង់ឲ្យធីនីជួយអើហ្នឹងឯងទីនីចាជួយបញ្ជាក់តិចបានទេសម្រាប់ក្បាច់មេអំបៅហ្នឹងគឺយ៉ាងម៉េចដែរអាចធ្វើកាយវិការតិចបានទេមេអំបៅហ្នឹងភាគច្រើនគេប្រើចលនាទាំងដងខ្លួនស្របគ្នាដោយសារមេអំបៅដូចសត្វមេអំបៅដែរប៉ុន្តែមិនមែនធ្វើចឹងឯងចាគឺយើងប្រើដៃពីរខ្ញុំហ្នឹងហើយដូចថាយើងចាដូចយើងត្រូវកាយចឹងគឺយើងប្រើចលនាដៃពីរបោះទៅមុខឲ្យស្របគ្នាចាសំបីតាជើងក៏យើងប្រើជាអឹមកតុយថៃចាលាស់ហ្នឹងហើយបើថានេះគេហៅថាដូច Dolphin Kick ចឹងបងចាដូចសត្វ Dolphin គេគោះចឹងប៉ុន្តែគេគោះគេហៅមេម្បៅហ្នឹងគឺដូចគ្នាជាជើងពីរស្របគ្នាគោះដូចទឹកអឡោកចឹងចាចុះចំពោះក្បាច់ទី2ទី2គេហៅថាហែករបៀបផ្ងាហ្នឹងគឺយើងដងខ្លួនយើងនៅគេងដូចនៅគេងលើទឹកចឹងចាផ្នែកយើងមុខយើងមើលទៅមេឃចាហើយដៃបោះមួយដូចហែសរៃចឹងចាចុះចំពោះក្បាច់ទី3ហែកង្កែបចាកង្កែបហ្នឹងហើយចាកង្កែបហ្នឹងគឺដៃពីរដូចគ្នាចាចាដៃពីរជើងពីរដូចគ្នាធាក់ដូចគ្នាវិញ្ញាសាហ្នឹងគឺស្រួលបំផុតសម្រាប់អ្នកដែលគាត់អត់ទាន់ចេះហែលណាចាភាគច្រើនគឺគាត់ចាប់បានកង្កែបនឹងជាមួយនឹងហែសរៃគឺជាទូទៅគឺគេហាត់ហើយទីមូលដ្ឋានគ្រឹះនៃគេចឹងចំពោះក្បាច់ទី4វិញគឺហែសរៃហ្នឹងណាអូអញ្ចឹងក្បាច់ទៅក្បាច់ជាងគេក្នុងចំណោមទឹកមេបាយហ្នឹងឯងបងចាជាទូទៅតអ្នកកីឡាករមិនគេចង់ចេះបើក្រៅពីកីឡាករគេអត់សូវចង់ហាត់ទេមេបាយវាប្រហែលអូអញ្ចឹងក៏ឡងមកភាគច្រើនអត់សូវហាត់ទេហ្នឹងសម្រាប់កីឡាករមួយចំនួនដែលគាត់អត់ចង់គឺអត់ហាត់ទេចាវាពិបាកបងប្រើកម្លាំងខ្លាំងណាទស្សនិកជនជាទីមេត្រីគួរជម្រាបផងដែរថាជាមួយនឹងក្បាច់ហែលទឹកសំខាន់ចំនួន4នេះសម្រាប់កញ្ញាហែមថនវិទីនីនាងបានបញ្ជាក់ថានាងលេងបានទាំង4ដោយយើងអាចនិយាយបានថាជាឯកតជនដ៏ឆ្នើមមួយរូបផងដែរក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property